សួស្តីសួស្តីនេះថ្ងៃនេះមកតែងមែកកាត់មែកត្រៀនចោលខ្លះហ្នឹងបងហើយយើងកាត់ចេះកាត់ចេះកញ្ញាអានេះមែកខ្ញុំកាត់ហើយ មែកកាត់ហើយអញ្ចឹងវាអញ្ចឹងអានោះយើងអត់តន់កាត់អានេះយើងកាត់ហើយសស្លឹកបងប្អូនសស្លឹកនេះយើងកាត់ទៅតែកាត់ហើយវាអឺយើងកាត់ចេះវាខាងនេះខ្យល់អញ្ចឹងតែកាត់ទៅចោលខ្លះណាមួយកាត់ចឹងទៅបានវាវាល្អខែនេះវាល្អព្រោះត្រេនខ្ញុំនេះត្រេននេះបងប្អូនវាខ្ពស់ខ្ពស់ដែរខ្ពស់ហើយយូរឆ្នាំដែរវា4ឆ្នាំកន្លះហើយយើងរាប់ដល់ខែនេះខែ5ចូលខែ6ឯងខែ6ឯង4ឆ្នាំកន្លះមកនេះកម្ពស់វាអាច6ដល់7ម៉ែត្រណាទៅខ្ពស់ខ្ពស់សលឹមអានេះមកយើងអត់តន់កាត់តិចទៀតយើងកាត់ទាំងអស់កាត់ពីនេះដល់ក្រោមកាត់ដល់ក្រោមហើយកាត់ពីនេះទៅលើទៀតនោះទៅតាមក្រោយ3ឆ្នាំបងប្អូនទៅតាមក្រោយមានផ្លែឆ្នាំទៅផ្កាខ្លះផ្លែមួយដើមហើយ3ឆ្នាំហ្នឹងអានេះក៏មានផ្លែដែរតែនេះ4ឆ្នាំហើយមានផ្លែខ្លះនោះដូចដើមវិញហ្នឹងថតឲ្យមើលដំបូងនោះផ្លែមានផ្លែខ្លះហ្នឹងតែយើងផ្លែនេះកាត់ខ្ទង់ខែចុងខែនេះបងប្អូនបានបានកាត់បានទុំហូបតែផ្លែវា4 10គ្រាប់ឯងមួយកានេះវាទៅរៀនផ្លែអញ្ចឹងយើងអត់ខ្វល់ទេយើងកាត់ហើយយើងដាក់ជីវាយើងប្រើជីកប៉ុសបងប្អូននេះយើងវាយស្មៅហើយទៀនវាជីកប៉ុសមកដាក់ខ្ញុំប្រើជីទឹកហើយម្សានេះអឺយើងបាញ់បាញ់លើដើមបាញ់លើដីនេះត្រួយចាប់ដើមលាស់ត្រួយខ្លះលាស់មកក៏ចាយវាយព្រោះខ្ញុំអត់បានបាញ់ថ្នាំអឺថ្នាំសម្រាប់សត្វល្អិតណាខ្ញុំខានបាញ់ប្រហែលជា2ខែនេះមើលតែប្រហែលជាយើងត្រូវបាញ់មួយសាត្រូវបាញ់ខ្ញុំបាញ់សម្រាប់សត្វល្អិតមួយសាបងប្អូនបាញ់ទៅបាញ់មួយសាប្រហែលជា2 3ថ្ងៃមុនតែភ្លៀងប្រហែលម៉េចប្រហែលជាសាបអស់ទៀតហើយនេះអានេះយើងលែងខ្វល់ហើយយើងបាញ់ជីត្រីម្ដងនោះទាំងអស់ឥឡូវយើងចាប់ផ្ដើមកាត់ដើមនេះមើលត្រុបត្រុលនេះបងប្អូនត្រុបត្រុលជាមួយយើងកាត់ទៅវាមិនតោះចាប់ផ្ដើម